chúc niệm liêm bằng đong hăng trong lại biệt đó chúm nung đài mai kìu cuộc bao vinh nơ mình sniêm nồng chân trong cất cú bài មានរឿងអីលើបងប៉ាកែកគ្នាជាមួយម៉ែខ្លាំងខ្លាំងណាស់មានរឿងអីហ្នឹងហ៊ឺម៉ែរបស់អូននេះកាន់តែខ្លាំងដៃហើយណាកាន់តែខ្លាំងដៃដាក់បងហើយណាកែសគាត់ហ៊ានយ៉ាងម៉េចធ្វើខ្លួនដូចជាអ្នកចាត់ចែងបងអញ្ចឹងបងមកពីម៉ែគាត់បារម្ភពីខ្ញុំហើយបងលំអំឈប់ចេញទៅក្រៅទៅម៉ែគាត់មិនរស់រឿងទេណាអូនកំពុងតែចង់ចោទថាជាកំហុសបងដែលបងចេញតែក្រៅរាល់ថ្ងៃនេះការដែលបងចេញតែក្រៅរាល់ថ្ងៃនេះក៏ព្រោះតែធុញនៅក្នុងផ្ទះយើងនេះគ្មាននរណាធ្វើឲ្យបងសប្បាយចិត្តសោះហើយបងចេញតែក្រៅគ្រប់ពេលក៏មិនដែលយល់លើគ្រួសាររបស់អូនទៅម្ដងណាទីលុយកាក់ទាំងអស់គ្រប់កាក់គ្រប់សេនគឺជារបស់បងបងខ្ញុំដឹងថាវាជាលុយរបស់បងតែបងក៏គួរតែគិតដល់អារម្មណ៍ខ្ញុំខ្លះផងពួកយើងជាប្តីប្រពន្ធនឹងគ្នាណាមិនមែនជាអ្នកដទៃទេតែបងប្រាអារម្មណ៍ទៅទាត់ដាក់ខ្ញុំបែបនេះវាមិនត្រូវទេមកពីប្តីប្រពន្ធនឹងហើយទៅបងទ្រាំនៅទីនេះកុំឲ្យការទ្រាំរបស់បងដល់កម្រិតឲ្យសោះណាកែសោះនេះបងហ៊ាននិយាយពាក្យទ្រាំដាក់ខ្ញុំផងហ៎ហ៎រស់នៅជាមួយគ្នារាល់ថ្ងៃក៏ដោយសារតែបងទ្រាំរស់នៅជាមួយខ្ញុំអញ្ចឹងហ៎អូនក៏មិនខុសពីបងដែរការពីដំបូងដែលនៅជាមួយគ្នាអូនក៏ទ្រាំជាមួយនឹងបងដែរព្រោះអូនមិនបានស្រឡាញ់បងតែពេលនេះការទ្រាំនេះវាកំពុងតែអ៊ូនានពេញទ្រូងរបស់បងហើយបងកុំយករឿងដែរកន្លងទៅយូរឆ្នាំហើយចាំមកដាក់កំហុសលើខ្ញុំណាបងលួចមានស្រីប្រមាណអ្នកខ្ញុំក៏នៅស្ងៀមអ្នកដែលត្រូវទ្រាំគឺជាខ្ញុំមិនមែនបងទេ3ឆ្នាំមកនេះខ្ញុំត្រូវធ្វើកោធ្វើថ្លង់រឿងដែលបងមានស្រីម៉េចប៉ុណ្ណឹងខ្ញុំទ្រាំទៀតអត់កុំមកបន្ទោសបងណាអូនត្រូវតែទ្រាំស្រាប់ហើយតែមិនមែនដើម្បីបងទេអូនទ្រាំរាល់ថ្ងៃនេះគឺដើម្បីម្ដាយរបស់អូនដែលព្រមឲ្យពួកយើងនេះរៀបការជាមួយគ្នាអូនខ្លួនឯងក៏ដឹងច្បាស់ដែរតើថាដោយសារតែរឿងអីបើបងនេះវាក្រគ្មានប្រយោជន៍ស្មានថាម៉ែអូននឹងលើកអូនឲ្យបងដែរហ៎
លោកភិរិតអឺខ្ញុំសុំទោសណាព្រោះមិញនេះខ្ញុំជាប់រវល់មួយតិចហើយខ្ញុំក៏មិននឹកស្មានថាលោកមកលឿនដល់ម្លឹងដែរគឺខ្ញុំមិនចង់ឲ្យអ្នកនាងរងចាំយូរបនឲ្យតែមេឃភ្លៀងនឹងបានមកទទួលអ្នកនាងអឺអញ្ចឹងខ្ញុំចាំខាងក្រៅក៏បានដែរអ្នកនាងតែងខ្លួនសិនទៅចាអញ្ចឹងក៏បានដែរលោកចាំមកផ្លែតណាអូយអូយអូយឈឺជើងណាអ្នកនាងយ៉ាងម៉េចហើយអូយឈឺជើងមែនតើនេះខ្ញុំមិនដឹងកាត់អីទេខ្ញុំគ្រានអ្នកនាងអង្គុយលើក្រែសិនអូយអូយឈឺជើងខ្លាំងណាឈឺខ្លាំងទីឈឺខ្ញុំមិនដឹងយ៉ាងម៉េចទេដើមមិនរួចទេមិនហើយអ្នកនាងបានធូរទីធូរតិចហើយអរគុណណាអ្នកនាងតើអ្នកនាងដឹងទីថាអ្នកនាងស្អាតណាស់ស្អាតដល់ថ្នាក់ខ្ញុំដកភ្នែកចេញមិនរួចខ្ញុំទៅមើលអ្នកនាងរោមរបាំរាល់ថ្ងៃក៏ព្រោះតែខ្ញុំលង់នឹងសម្រស់ដ៏ស្រស់ស្អាតរបស់អ្នកនាងលង់រហូតដល់ខ្ញុំភ្លេចអ្វីគ្រប់យ៉ាងដឹងត្រឹមតែម្យ៉ាងគឺអ្នកនាងនៅក្នុងខួរក្បាលខ្ញុំរហូតចាខ្ញុំដឹងថាលោកគិតយ៉ាងណានោះម៉ារនីបងស្រឡាញ់អូនម៉ារនីបងសុំទោសណាបងបំផ្លាញអូនហើយពីមិនមែនជាកំហុសរបស់បងនោះទេពីគឺជាកំហុសរបស់ខ្ញុំដែលខ្ញុំមិនអាចហាមខ្លួនឯងបានហើយខ្ញុំក៏មិនអាចហាមបងទាំងតែដឹងក្នុងចិត្តថាខ្លួនឯងកំពុងតែធ្វើខុសហើយអូននេះបែរជាមិនខ្វល់ទៅវិញជាកំហុសរបស់បងណាម៉ារនីបងធ្វើទៅក៏ព្រោះតែបងស្រឡាញ់អូនពេកទើបបងមិនអាចទប់អារម្មណ៍ខ្លួនឯងបានតែអូនកុំយំអីណាអូនកាន់តែយំបងកាន់តែមានអារម្មណ៍ថាបងខុសអូនជាស្រីមិនល្អដឹងថាបងនេះមានប្រពន្ធកូនហើយតែអូននៅតែតាក់តងតែអូននៅតែលងខ្លួនលងចិត្តអូនគឺជាស្រីថោកទីបំផុតណាបងភិរិតអតិមារនីក្នុងរឿងស្នេហាគ្មានអ្នកណាថោកទាបទីបើមានម្នាក់នោះគឺជាបងដែលមិនចេះគ្រប់គ្រងអារម្មណ៍តែបងសន្យាណាថាបងមិនចោលអូនទេបងស្រឡាញ់អូនចាប់ប្រពន្ធបងនោះបងគិតចឹងមិនទេ
យល់វាគឺជាកំហុសរបស់អូនបងមិនចាំបាច់ទទួលខុសត្រូវលើអូននោះទេអូនរស់នៅម្នាក់ឯងរស់នៅជាមួយនឹងភាពខកចិត្តភាពអាការនេះយូរហើយទោះបីជាបន្តរស់នៅបែបនេះទៀតក៏អូនធ្វើបានដែរអត់ទេបងមិនឲ្យអូនរស់នៅតែម្នាក់ឯងទេពេលនេះអូនជាប្រពន្ធបងហើយបងគឺជាគ្រួសារជាប្តីរបស់អូនបងមិនចោលអូនដាច់ខាតទោះជាមានរឿងអីក៏ដោយតែអូនខ្លាចប្រពន្ធរបស់បងហើយនឹងម្ដាយក្មេករបស់បងតាមរករឿងអូនណាគ្មានផ្លូវទេគ្មានអ្នកណាមានសិទ្ធិមកប៉ះពាល់អូនទេអូនគឺជាប្រពន្ធរបស់បងបងមិនឲ្យពួកគេមកធ្វើបាបអូនទេមិនឲ្យគេធ្វើបាបអូនសំបីប៉ិនចុងកញ្ចក់ជឿបងចុះណាមារនីនេះបងនិយាយប៉ិតមែនណោះពេលនេះអូនមានតែបងម្នាក់ទេណាបងកុំបោះបងអូនចោលអីអូនសុំវណ្ណាបងសុំសន្យាក្នុងនាមជាកូនប្រុសដើម្បីបញ្ជាក់ថាបងស្រឡាញ់អូនប៉ុណ្ណាបងនឹងទិញផ្ទះថ្មីឲ្យអូនណាសុំទោសដែលគ្មានសត្វសារភីពេលដែលក្បែរធ្វើខ្លួនចិត្តរឹងដឹងព្រលឹងអូនចិត្ត